មួយសប្តាហ៍នៃបេសកកម្មខ្មោចសំណងដីស្រែអើយគេម៉ែចែកអើយយ៉ាយហេប្រុសដែនតើអីមកទៅទៀតយើងអាធ្វើកសិកម្មដោយពលកម្មសត្វសាស្ត្រយ៉ាប់ណាបើសិនជាបានត្រាតតមកគ្រឿងបានវារហ័សណែយើងគិតទៅរងូតទឹកសិនវិញតែអញ្ចឹងក៏ល្អម្យ៉ាងដែរណែសត្វណែគ្នាគិតថាប្រុងតនុយស៊ីវិលថាទេអីមានអីមើអាពីណែណោះវាសើចវាដឹងរឿងវាណាអាពីហ្នឹងអត់ស្រួលទេអាពីណែមើអីអាបន្ថយទៅតាន់ស្ងាត់ជួយមានស្អីជួយមួយតោះបាញ់ចឹងឲ្យព្រមគ្នាណាអេមកពីណែនោះទៅខ្លាពួកឯងក៏ងូតទឹកស្អាតណាស់ដូចតែគ្នាទេណែថ្ងៃមុនណាអញទៅលេងផ្ទះមីងអញនៅភ្នំពេញណាស្រួលមែនតែនត្មងងូតទឹកនោះមកផ្ទះលេងងូតទឹកស្រាប់ទាំងអស់ត្មងមិនអកងងាប់ហើយអត់ទេគេងូតទឹកក្នុងបន្ទប់មកស្រឡាញ់ត្មងក្នុងបន្ទប់ដែលណាងូតទឹកធ្លាកខោហ៎ទោះមានខ្លះគេអត់ដឹងគេស្លៀកកម៉ាដែនតាណែគេថាអ្នកស្រែគេងូតទឹកផ្លាស់កម៉ាអាអ្នកផ្សារគេងូតទឹកផ្លាស់ស្រងអាអ្នកទីក្រុងងូតទឹកត្រាតដោយណែអាត្រង់នឹងហើយដែលគ្នាចង់បបួលឯងទៅនៅភ្នំពេញយើងទៅរកការងារធ្វើប្រកបជាស្រួលត្មងណែយើងទៅមិញកើតបើយើងមិនសូវសម្បូរលុយកាក់ផងណាអគ្នានឹកឃើញហើយឆ្កែរបស់តាឯងនៅសល់មកគូអាឆ្កែដែលគ្នាឃើញពីថ្ងៃមុនអាបាក់ហ្សេធំធំនោះអីយកទៅភ្នំពេញទៅលក់ឲ្យពួកទីក្រុងបានថ្លៃណាព្រោះវាឡានវាទៅមិនសង់ថ្មីថ្មីវាត្រូវការឆ្កែយកទៅកាប់ទីណារបស់វាអេអូបើអញ្ចឹងទិញមកមកទិញបើទិញទៅទៅចុះតែគេថាជប៉ុនណាជំនួយមកញ៉ែចជុះមករាប់រយតោនណោះអុយឆ្នាំពេកក៏ច្រើនដែរមិនបាច់គិតទេអារឿងនឹងនោះគេជួយប្រមាណកូនអ្នកក្រនៅតែអត់ដដែលនឹងស្រន់បន្តិចទៅជិតដល់ភ្នំពេញហ្នឹងណាអើយគ្នាធាក់ឡើងពងគូនអស់តាហើយអាធ្វើមើលគ្នានឹងឆាលីអីមិនទេអាមានកងជីហើយនៅថ្ងោទៀតកាលចំនួនអាពតដែររហូតមិញថាផងអើតាមអីកាលនោះយើងសុំវាតែមករស់មករស់ឲ្យតើណែมันបានអីខ្មាសម្លាញ់យើងណែគ្នារត់ឲ្យរហូតมันទាំងធ្ងោមកបានផងឃើញណែចេះតែធ្ងោធ្ងោទៅក្រែងលោទេវតាលោកឃើញលោកអាណិតណាអេអាយ៉ាបាក់ខ្នងកង់ស្រាយទេវតាជួយមែនចឹងក៏ល្អដែរកុំឲ្យឆ្កែចំណែនយើងថាយើងជិះកង់ឲ្យវារត់តាបានណានោះជើងប៉ះកង់ប៉ាមែនបើកង់បាក់ខ្នងអស់លេងទៅហើយហ្នឹងអេទៅមើលសិនទៅអត់ទៅចុះអេកុំដាស់គាត់គាត់សម្រានលក់ហើយប្រយ័ត្នគាត់ខឹងនឹងយើងណាមិនកើតទេឈួតអ្នកក្រអញ្ចឹងកុំថាឡើយដាស់ពេលថ្ងៃកដាត្រឹតក៏អត់ខឹងដែរឲ្យតែដាស់បានលុយខ្លាចតែអ្នកមានតើដាំស្រួលគេបចោលនោះអញ្ចឹងហើយដាស់គាត់ទៅចោយប់មិញបានប្រមូលឡាអ៊ំម៉ាអ៊ំអ៊ំអ៊ំផងខ្ញុំខូចអ៊ំអូបាក់កង់អីកង់បែកអូយអ៊ីអ៊ំមានជួយងងឲ្យណាទៅទៅបានទេអ៊ំដាច់កម្មមានបាត់ហើយហ្នឹងអ៊ីអូយវាយអើយអូបាក់ខ្ទេចកូនកាយើងណែអាល្អម៉ាឥឡូវអញ្ចេះទៅណាដើម្បីផលប្រយោជន៍ទាំងអស់គ្នាពេលនេះកង់ខ្ញុំវាខូចហុយអ៊ំជាជាងជួសជុលដល់ទំនើបស្រាប់
ណាពូម៉ាក់ខ្ញុំគឺចង់ឲ្យកង់នេះទៅនៅជាមួយអ៊ំណាមួយឯងឲ្យអ៊ំអត់ទេខ្ញុំចង់ដូរកង់មួយទៀតនេះតាអត់ទេនឹងអ៊ំបានអីដឹកអីបានទៅអ៊ំជាជាងជួសជុលស្រាប់អ៊ំជួសជុលឲ្យស្អាតទៅដឹកអីបានស្រួលតាហុយអ៊ំថែមឲ្យខ្ញុំ5,000មកទុកដូចខ្ញុំជួយអ៊ំឯងអញ្ចឹងអូបន្តិចទួយចឹងក៏បានដែរសុំ1000ទេមកអ៊ំថែមតាម1000មកថែមអីគ្នាទុកលេខជួសជុលទៀតណាតោះពូម៉ាក់អ៊ំខ្ញុំទៅសិនហើយណាអឺជួយគ្នាទៅអ៊ំអើយគ្រាន់ទៅចាំទៅដល់ហើយអ៊ំអើយលីបាទជួយដៃអ៊ំអើយបាទអើយអីសង្ស័យតែចូលដើមទេនេះម្យ៉ាងណាស់តាអញ្ចឹងបានឆ្លាក់ទៅដល់ភ្នំពេញទាំងអស់គ្នាអញ្ចឹងបានស្មើគ្នាអត់មានណាដើរទេសบายទៅនេះណែកុំលឿនពេកណាអត់ស្រួលទេណាមួយឆ្កែប្រងលោតចុះអើបានហើយទីនេះកុំលឿនពេកបងប្រុសបាទបាទអូយអីតែជួយកាន់តែមើលពូម៉ាណែឥឡូវនេះឲ្យលុយគាត់ណែឥឡូវអញ្ចេះតែមកទៅបងឯងយកអាទិញខ្ញុំទៅគិតទៅវាលើស5000ទៀតទុកដូចខ្ញុំជួយបងឯងអញ្ចឹងទៅបងអើយអត់ទេហ្នឹងបាទយកទៅយកទៅខ្ញុំទៅអូយអបអូនឯងបងលក់ថ្លៃប៉ុន្មានហើយគិតឲ្យខ្ញុំប៉ុន្មានចាឆ្កែខ្ញុំល្អណាស់លោកពេញចិត្តទេដឹងហើយចង់ដឹងលក់ថ្លៃប៉ុន្មានលោកអាតាមតាខ្ញុំដែលធ្លាប់លក់ណាមួយគឺ2ដំឡឹងមាសគីឡូឯណោះអូថ្លៃអោះពីរហ្នឹងបើ1000បថយអីឲ្យ1000មិន1000ចាក់សាំងប្រហែល1លីត្រផងមិននិយាយអញ្ចឹង1000ដុល្លារអូដុល្លារអេ1000គឺជាមានបានប្រហែលណាអូចិត្ត3ដុល្លារហើយអត់មិនទៀតឥឡូវចេះសុំថែម200ទៀតមកបានទេបាទបាទចាំតិចខ្ញុំទៅយកលុយមកឲ្យកុំយូរណាធូរតែមកហ៎ចង់អាណាថាយើងអន់ជាងអាចមន់ក៏ថាទៅយើងលក់ឆ្កែថាទៅឲ្យប៉ុន្តែអូម៉ងណែលុយគូបាយ1200គ្រប់ហ្នឹងហ៎អីណែអាយទុកហ៎លុយហ្នឹងទុកអាយទុកមកយកហ្នឹងអោយមកអោយយកអោយឆ្កែឡំហ៎ឡំមកមកអូមានលាបាទបាទលាអមណាខ្ញុំលាថ្ងៃណាណែនៅមើលគាត់ទៅណាសបោសាច់ស្រីគ្នាទៅហ៎ណែមកណែមកណែយើងបានលុយហើយគិតរកកន្លែងធ្វើការម្ដងណាធ្វើណាណូអ៊ុនតាគេបិទប្រកាណោអេហើយធ្វើអីអ៊ុនតានឹងសាកមើលទៅសុំគេធ្វើការអេពូលោកតាកែគាត់នៅទីអូគាត់នៅក្នុងផ្ទះគាត់នៅក្នុងអូគាត់នៅពូណែនាងមិញហ្នឹងស្អាតបោះគេណាមិញចង់និយាយលេងជាមួយនាងអីខ្ញុំឱកាសឲ្យទៅពីអត់គ្នាយកពិសេសនិយាយទៅម្នាងមានការអីលោកអឺខ្ញុំចង់និយាយពីណាខ្ញុំចង់សួរម្នាងសួរអីមិនចង់សួរមកអត់មើលវាអញសង្ស័យអើយមករៀបរាប់ទេអារៀបរាប់អូណានាងអើចូលទៅជួបលោកតាកែហ៎បើយ៉ាងអញ្ជើញចុះខ្ញុំនិយាយចេញណាមិនចេះគាត់នេះបាត់ចង់ខ្លាំងតែទៅបាន
ណែអឯងឃើញស្រាប់អ่ะអុនតាក់គេរត់តអ្នកចេះអង់គ្លេសបារាំងស្ដាយអ่ะកាលសម័យយើងរៀននៅសូវៀតហើយវៀតណាមអើឥឡូវធ្វើឲ្យកើតចុះអញណាណាណែកុំកុំកុំអញ្ចឹងឯងបានគ្នាថាស្អីក៏ដោយយើងដើរអត់ទាន់សភាពការអូកុំទៅប្របាក់ឲ្យច្រើនពេកណែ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 មានទុនប៉ុណ្ណេះទៅហើយហ៎มันខ្វះទេការងារធ្វើនោះអើយក៏ទៅណាឆ្កែនៅស្រុកត្រែឲ្យគេគេមិនយកផងលោតាមានយីអុនណាកុំថាឡើយយើងសូមបីតាឆ្កែណាវាអត់ចេះនៅផ្ទះស្លឹកទេដល់តែវាចេះនៅវានៅជាមួយអ្នកមានចង់ត្មងតកុំគិតច្រើនទៅមុខទៀតមិនមែនលុយរត់រយើងទេយើងរត់រលុយណាមកពេលម៉េចរឿងលុយរត់រមនុស្សគឺជាកត្តាមួយដែលក្រុមហ៊ុនយើងត្រូវតែប្រមូលឲ្យយ៉ាងប្រញាប់មិនថាអញ្ចឹងអីប្រសើរណាស់លោកណាគាត់ទៅលោកនេះគ្រាន់តែសម្ភារៈគ្រឿងសំណង់ចំណេញមួយធ្វើជាពីរអូខ្ញុំផ្លេចជំរាបលោកពីម្សិលមិញខ្ញុំដកលុយពីក្រុមហ៊ុន 20,000 ដុល្លារដើម្បីថែមយកអាឡានមាក់ស៊ុរដេសណាអូឡានមួយនៅខាងក្រោមហ្នឹងឯលោកបាទហ្នឹងហើយអូស្អាតណាស់ខ្ញុំគិតថាដកលុយមួយចំនួនដែរចង់ទិញរោងកុនយកមកកែច្នៃធ្វើជាអូតែលវិញខ្ញុំមិនចំតោះលោកទេគ្រាន់តែឲ្យគំនិតលោកខ្លះខ្លះណាលោកការទិញដូរសម្បត្តិរបស់ជាតិធំធំនៅភ្នំពេញនេះវាអាចជួបនៅផលពិបាកនេះពេលរបស់ឆ្នោតហើយហេងសុយរដ្ឋាភិបាលថ្មីជាប់ឆ្នោតគេដកយកទៅទេដូចលោកដឹងហើយថាកែធំធំមកពីបរទេសក៏ដេកអត់សឹងលក់ទេក៏ព្រោះតែរឿងនឹងឯងលោកយល់ឥឡូវគិតចេះដើមបីដោះស្រាយនៅបញ្ហាមួយចំហៀនសិនខ្ញុំគិតថាយើងគួរទៅទូទាត់ប្រាក់ចំណេញមួយកាត់សិនហើយរឿងចំណេញផ្សេងផ្សេងទៀតដែរនៅសល់ចាំនិយាយគ្នានៅពេលក្រោយ Yes okay ខ្ញុំលាលោកសិនណាអរគុណសូមប្រៃមកដើមអរគុណខ្ញុំបានទៀងទាត់ត្រឹមត្រូវអស់ហើយណែស្រីមុំអ្ហាចំពោះបញ្ហាលុយដែលត្រូវបង់ពន្ធឲ្យទៅខាងពន្ធណា 30% ហើយចំណាយឲ្យកុយនៅទល់ដែរនឹងទៀងទាត់អស់ហើយអីចាគិតទូអស់ហើយលើអើល្អណាស់ស្អែកនេះស្រីមុំឯងត្រូវទៅជាមួយនឹងខ្ញុំយកលុយទៅបង់ឲ្យពន្ធណារដ្ឋធានីចាលោកមិនអីទេធ្វើការនៅកន្លែងហ្នឹងតើអីប្រហែលហើយបងមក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 ជំរាបសួរលោកជំរាបសួរលោកគួយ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 បាទខ្ញុំអត់ចេះជួដែរការងារនៅកន្លែងនេះវាមិនយ៉ាប់យឺនអីប្រមាណទេចំពោះអ្នកដែលមានតម្រិះវិជ្ជាច្បាស់លាស់ហើយចេះភាសាអង់គ្លេសថៃឆៃណាណាចុះបើចេះតែសូវៀតហើយនិងវៀតណាមគិតយ៉ាងម៉េចដែរលោកអូអាភាសានឹងគេនិយមប្រើណាតាំងពី79មកទល់90គត់តែមកឥឡូវនេះណាវាបាត់បង់អស់ហើយមិនសូវមានគេប្រើទេ
រួចបងឯងនឹងពីញ៉ាំអត់ចេះទេចង់មកធ្វើការក្នុងក្រុមហ៊ុនមេមានតែលីឲ្យផ្សេងទេអូយ៉ាងមិនមើលមុខគ្នាតូចចិត្តអីហ៎អឺចោះលោកតកាយថតថ្ងៃនេះមានកងការពារដែរទេលោកណូបាទបើមិនទាន់មានទេខ្ញុំទាំងពីរនាក់សុំមកធ្វើកងការពារផ្ទាល់ហ្មងថាដូចចង់មានដែរអូមិនខុសទេខ្ញុំទាំងពីរនាក់ចេះវាយច្បាស់ណាស់លោកសត្រូវល្មមល្មមមកយាយីលោកប៉ាងចឹងហ្មងល្អមិនយ៉ាងណាគឺគួរដឹងហើយការណារស់ីរបស់ធំធំដូចលោកអញ្ចឹងត្រូវតែមានលក្ខណៈកាច់កងគ្នាស្រួលមិនស្រួលគេលួចធ្វើឃាតលោកពេលណាមួយក៏បានដែរមិនថាអញ្ចឹងហ៎ពិសេសមិនយ៉ាងណាមិនត្រូវស្ដាយលុយចំណាយទៅលើកងការពារទេអូខេឯងទាំងពីរអ្នកពីថ្ងៃនេះតទៅត្រូវតាមការពារខ្ញុំឲ្យបានដិតដល់អុយចេះវាយពុតប្រកបមែនទេសុំទោសលោកប៉ុន្តែលោកឲ្យចូលម្ដង6អ្នកហើយចូលម្នាក់នេះអូខ្ញុំគុណនឹងពីរលោកចូលម្ដង2ណត់ហ្មង Yes okay okay យោយោលោកប្រមយោ okay okay យោយោយោ okay ធ្វើម៉េចអ្ហ៎អត់ខោអត់ខោទេដឹងហេទាំងពីរនឹងអាណាមួយជិះបើកឡានខ្ញុំចេះខ្ញុំចេះអូល្អណាស់ស្រស់គ្នាល្អណាស់ឥឡូវយកឡានទៅលាងខ្ញុំទៅមិនចេះទេទៅបើយើងទៅរៀនណាទៅមើលគេណាចេះហើយទៅដែលកងកាពីតោវ៉ាមរ៉ៃនោះលោកអញ្ចឹងថាល្អគុណមែនทำเอาร้องกระไร
ៀតចិត្តបងរំពឹងសំឡឹងឃើញតែរូបជីវ៉ាសងហាចាចាចាសំក្រៃណានឹងសំឡងខំទៅរៀនខំជួយស្មៀមលួយកំឡុងតាខ្ញុំមិនបាច់បងខំបើចេះរំបងលារំទៅហើយបងរៀនបងរំបានទេស្រីចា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 មានតបស្រីបងរៀនបងរំបានអូយពីទីបួនរំតាមបងរំកលែងជាប្រារំមិនតបបានជួយបងរៀនបងរំតទៅទៀតចាចាចាយ៉ាណាបងដៃអញស្រីមកទៅបងសក់បងសក់ទៅបិណ្ឌពិសេសដូចនៅឋានត្រៃត្រឹងទៅមិញនេះលោកតាកែហើយខ្ញុំមានការអីហ្នឹងយោឈើចាក់ថ្មិញចាក់ឈើចាក់ថ្មិញនឹងមាត់លោកតកែហាញ់តាអេពីសាបារីចាក់ថ្មិញដែរព្រោះមកយកវាជាតំឡប់ទៅហើយខ្ញុំសុំលេលោកតកែទៅមុនហើយហេឈប់សិនស៊ីដោនស៊ីដោនចាមានការអីឯលោកខ្ញុំចង់សួររឿងខ្លះខ្លះជាមួយនឹងអ្នកនាងទី1តើនាងយល់យ៉ាងម៉េចដែរចំពោះការងារក្នុងក្រុមហ៊ុននេះឬមួយប្រាក់ខែប៉ុណ្ណឹងសមរម្យទេឬក៏ចង់បានលើសពីនឹងតទៅទៀតប៉ុណ្ណឹងវាគ្រប់គ្រាន់សម្រាប់ខ្ញុំណាស់ទៅហើយការបញ្ចេញទំនិញលើកនេះវាមានចំណេញច្រើនរួចក្រុមហ៊ុននឹងជួយជារង្វាន់លើកទឹកចិត្តសម្រាប់អ្នកនាងណាពិសេសខ្ញុំចង់លើកស្ទួយក្រសាលនាងទាំងមូលឲ្យវាមានជីវភាពខ្ពស់អូអរគុណលោកតាកែច្រើនណាស់ខ្ញុំនៅមានរឿងមួយទៀតគឺចង់ឲ្យនាងជួយធ្វើការតាមដានមនុស្សចំណូលថ្មី2នាក់ដែលដើរតាមការពីខ្ញុំត្រែងលោវាមានគំនិតក្បត់នឹងខ្ញុំក៏ប៉ុន្តែខ្ញុំហាមដាច់ខាតរឿងស្នេហាកុំឲ្យមានអីសោះព្រោះពីរអ្នកនោះយើងមិនទាន់បានទទួលប្រវត្តិរូបសង្ខេបនៅឡើយទេរឿងនេះទុកចិត្តលើខ្ញុំចុះខ្ញុំមិនធ្វើឲ្យលោកថាកែខូចកិត្តិយសទេអូជាការប្រសើរជាទីបំផុតប្រសើរណាស់ប្រសើរណាស់ម៉មឯងទៅប្រាប់លោកថកែវិញផងថាមនុស្សស្រែចំការដូចខ្ញុំនឹងតារាគឺស្លូតណាស់មិនចេះមានដៃជើងអីអញ្ចឹងទេរួចបើរឿងស្នេហាវិញគោរពសិទ្ធិគេណាគេធ្វើអីបានធ្វើទៅខ្ញុំទាំងពីរអ្នកសុខចិត្តលេខអត់ណាចាស់អបមាថាមាននារីម្នាក់ស្អាតរួចលួចស្រឡាញ់លោកតើលោកគិតយ៉ាងណាដែរចម្លែកមែនសំនួរចង់គិតយ៉ាងម៉េចលោកមិនឆ្លើយទេបាទរកតែខ្ញុំគិតបន្តិចក៏មិនបានមិនពិបាកអីទេដើម្បីកុំឲ្យអសធាខ្ញុំត្រូវតែតបតាមបំណងរបស់នាងនោះវិញទៅចុះលោកជាអ្នកស្រែចំការសោះតែមើលទៅការងារនិងកម្រិតយល់ដឹងមិនចាញ់អ្នកទីក្រុងទេសប្តាហ៍ថ្ងៃនេះខ្ញុំចាញ់អ្នកទីក្រុងតែមួយមុខគត់គឺអត់ចេះភាសានឹងត្មងកុំអីហ៎ធ្វើ
phở ca chứ môi ôn tạ mặc hai mà rối chất sắp bì ôi bì ôi phong chắc lột nâng lột đà ra trai chỉ mạch nâng khỉa đấy ồ chỉ mất phẹt nơi phôm sốc chỉ môi nâng khỉa chắc lột đà ra có chạy phía xa ông lết đấy bà chăm chạy phía xa mến chăm mắt mình mà thơ ca nâng cả lãnh cổng hôn ý tế nhưng mình chưa lột tiếng bì cả họ một mòn phật nắng mình chạy phía xa dằng mấy cho nên nhưng khi xa bà anh ta bà chê mến chăm chăm anh mà thôi chỉ con ca phía lúc thật ca thôi ấy ớt chùm ngon rồi nữ ớt hay luôn ai lớn chăm chong xuống là xây bình mà đón hả mấy cơ mà hai chăm tha nè xây à hai nè xây mà mặt không đằng thêm thành niên bất chân ấy của mộng chẳng là niên này lưu thế à cha luôn chăm này của mộng tí hả ở chắc mơ riêng mơ rơi phong ở chăm xuống mà phải tôi phong nè lột đằng tí bác này đi khá vinh kê bà căn nè mình ban tí nè nhìn chẳng trong mơ tầm mốc lúc thật ca dưỡng bà em khơi cho mỗi sợi sợi nát mơ tử rừng ní khiêm bạp lúc tự chó à rừng khơi khổ tớ tay mà rồi phía rồi tầng hai cứ xâm rạp mà nông nát đầy miền lùi rồi bà cò bánh á chăng khơi khổ tay mạnh rút bà bị ọt lùi năng nên ní hình xôi tí cho mỗi lúc thật ca khiêm mơ tầm mốc lúc đăng tầm môn lục trang bay smart này smart ấy nè niếng lục thật cái khao khao chỉ mùi nên kẹp ban tái chỉ mùi khi tao mồi rồi tiếp chụp trong miền tật thả ấy tao nhấp ta khi nhóm còn tập rap lục ấy đăng ta công bạc cắn ấy chắc khi nhóm bị đôi chân đã sai ta hai cái chết tao chọn đăng chọn lên nâng hai à lấy nè khi nhóm chọn đăng riêng mùi tiệt á chọn đăng say tiệt đấy chọn đăng chè tăng tiệc xong mà thôi ca là cầm hôn đi mà đại khơi mục tật cái xây xóc ắt đại khơi nhỉ đằng ấy khi nhầm ắt đại khơi đại xong trong school trong khơi nhá ta bộ quân quan sát dạng mạch thế ha ơi ta nức kết rương bộ quân côn đòn mà รู้ขยมมาสเตอร์ดาออสังคมขนมจีวัดขยมมันจังดังมันจังเลือไว้ตั้งอ๋อบานบานไม่ไอ้นู่นดิบานบานขยมฉบชงอฉบชัวลูกถ้ากายเตียนหายไอ้เลิศนี่ยื่นปรับไอ้หน่อยดังติดจ Con ơi con ơi Mách đây tập con Con tanh bán nè Chứ bác chỉ mấy sợi tiền ai อะไรใจเพลขึ้นเนี่ยได้แต่ถอดกันจ้ะจำแต่เปลี่ยนนังตาสมัยนังโง่จำเปลี่ยนนังยูไอ้ตาไอ้โง่ตาหน้าตาเรื่องตรอมรวยเนี่ยปันบ่าวโกงร้องน้องสเตอร์ได้ตั้งหามไอ้โง่โกงเดี๋ยวนั้นโลกไอ้กูแต่ดังถาระเวียงขยมให้หนึ่งโลกอะไปดูเจอปุ๊บนังกาวแต่หายหาไอ้มันจะหลอกไอ้จำมาเรียบการจะมวยขย่มหลอกไอ้อ่างนายตะกระปัดบังนายตามักขย่มไหมปรับเราไปจ้อขย่มนี่เมียนสังซารวยแต่หายชีวิตรบกขย่มมันได้สลั่งใส่ได้กี่ทีขย่มนังประกอบเนียงเอาแต่ปามักเนียงวิ่งเออนิ่งยืนพร้อมได้หรือตีอาคนโลกไอ้มวยจิตนี่
ខ្ញុំស្អប់ណាស់ស្រីផឹកស្រាស្រីលបែងស្រីជក់បារីហេតុអីបានស្អប់វាស្អុយមកណាស្រីដាក់គូផ្ទះគេនិយាយដើមអ្នកដតីរួចគ្មានអីនិយាយទីបញ្ចប់ត្រូវតែនិយាយរឿងដីរបស់ឯងតែម្ដងអាពិបាកសនុកមិនក៏ប្រាប់គេដែរអារឿងដាក់គូណាប្រហើមាត់ហ្នឹងដាក់គូណាប្រហើមាត់ហ្នឹងអាហ្នឹងអត់ល្អទេគួយឥឡូវនេះមកជួបហើយស្រីចេះទាំងកែមភេហេប្តីខ្ញុំអាយរកទៀតបានណាប៉ុន្តែឲ្យខ្ញុំឈប់ផឹកឈប់ជក់ឈប់លេងទៅមួយទេតើគេទៀតចុះទៅចេញណាបើអញចង់បីវៃបានភ្លាមតែប្រុសបីស្រីហាក់ដូចអត់ទេបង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 តើទុករឿងអីបងអាយអត់អូនណាខ្ញុំមិនស្អប់ទេតែដូចគ្នាហបបាននិស័យមើលចុះសំបីតែថ្មីនោះមិនមិនតាន់ពេញជួបចំណាយ150ទុកបើការអត់កើតបានតែធ្វើខំឲ្យញញច្បិចញញញញកុំមករីត្រេតមើលមុខដូចផែនទីមុខយំអីទៀតនេះគឺជាប្រវត្តិរុកសង្ខេបសង្ខេបនៃជីវប្រវត្តិរបស់ប្រពន្ធទាំង4របស់ខ្ញុំដែលធ្លាប់មានរួចមកហើយគិតទៅរឿងស្នេហារបស់លោកអភ័ព្វណាខ្ញុំសូមជួយរំលែកទុកខ្លះផងបានទេអាពុតអ្នកថាមានស្រូវគឺមានអ្វីៗទាំងអស់ឥឡូវនេះវិញក៏ថាមានលុយមានមាសមានពេជ្រមានដុល្លារគឺមានអ្វីៗទាំងអស់តែចំពោះខ្លួនខ្ញុំមួយមានសពបែបយ៉ាងទាំងអស់តែរកប្រពន្ធសម្រាប់ចិត្តមួយមិនបានតូចចិត្តនឹងវាស្នាណាស់គិតទៅលោកអាភ័ព្វជាងខ្ញុំទៅទៀតណទៅតែឯងម្នាក់គត់ដែលខ្ញុំនេះនិយាយប្រាប់ការពិតឲ្យបានដឹងសូមអភ័យទោសលោកលោកអត់មានប្រពន្ធអញ្ចឹងនៅម្នាក់ឯងមិនអត់សុខទេបើមិនខ្ញុំជូនលោកទៅក៏បានដែរមានរឿងអវ័យដែលត្រូវអប់សុខនោះទេព្រោះឥឡូវនេះម៉ាស់សាវាចូលពេញភ្នំពេញតាហើយនោះឯងមើលត្រីវិចិត្រងប់អស់ទៅហើយពួកនឹងអត់បានកាយទេគេចង់ឲ្យឯងដាក់ទឹកថ្មីឲ្យស្ដារទឹកចាស់ចេញណាព្រោះថាទឹកវាស្អុយអស់លីងទៅហើយទាំងនេះឯងត្រូវរៀបចំកម្លាំងបូមទឹកនេះចេញរួចដាក់ទឹកថ្មីចូលដើម្បីរក្សាសុខភាពរបស់ត្រីនិងសុភ័ណភាពនៃក្រុមហ៊ុនរបស់យើងបាទអូលោកថាកែមកហើយអូលោកតកែឡើយដើរយកខ្យល់អាកាសអញ្ចឹងបានជាខ្ញុំទេលហ្វូនមកវាមិនជួយអឺខ្ញុំរវល់តែចាប់ឲ្យកូនចៅខ្ញុំហ្នឹងស្ដារទឹកនេះចេញដើម្បីដាក់ត្រីថ្មីចូលហើយម្នាក់ទៀតកំពុងតែដើរពិនិត្យមើលអីវ៉ាន់នោះណែរៀបចំកន្លែងឲ្យបានស្អាតបន្តិចណាអូលោកថាកែប្រហែលជាភ្លេចខ្ញុំហើយហ៎អូនឯងហ្នឹងឯងដែលយកឆ្កែលក់ឲ្យខ្ញុំហ្នឹងហ៎ពីពីហ្នឹងស្គាល់គ្នាផងអឺពេលនេះខ្ញុំមានបំណងល្អមួយសម្រាប់លោកបំណងអីលោកថៅកែប្លោកមកពីអូស្ត្រាលីគឺចង់ឲ្យខ្ញុំសហការជាមួយក្រុមហ៊ុនលោកនាំទំនិញពីសិង្ហបុរីក៏បានអូស្ត្រាលីក៏បានដោយយកផ្ដាច់មុខចូលមកស្រុកខ្មែររឿងបញ្ហាក្រុមហ៊ុនណាដូចជាមិនសូវចង់ទៀតទេព្រោះ 90% ហើយដែលមិនសូវបានសុខព្រោះការងារមិនស្មើគ្នា
อ้ยเลยควาบันติกบันตุกว่าอายตื้อที่เรื่องราวบ้านจังหายบ้านขยมเจตเมียนกุมนิดจังรอซีไอ้กิจุนมีภาษาขี้จิ้งกุมนิดลูกถ้าใกล้ละอ่อนนะไอ้จมพวกขยมก็ขมิ้นตุนโจดได้พวกขยมกอบตะลือใดเตี้ยอ่อหายบ่าโยพลองจังลูกเติร์ดด่านในธนีกี้จมกัดกี้มันตะตัวเตี้ยวิจุลูเมียนดังถาเธอแก่เพลาเมียนตุ่มนิ่งจะเอาอย่างนั้นครับมันขวาตื้อเอาไว้ได้เธอปันในพนมปิ้งลูกนอนจูนเมาหายบาพร้อมทั้งสายนี่ลูกเธอแก่เพลาก้อนนึงจะรอบแต่ออสซาลีวิ่งเกิดปัดถอยแต่ไอ้มาจานละมือโอเคสายจะปรับเธอแก่เพลาวิ่งเต้าถ้าย่อมโอเคเฮ้ยจังตุกจีบานกาขยมเลียสนะก็น่ะเอ็งนึ่งดาราช่วยเมื่อกาคอกเตอร์ขนมกลมหุ่นยืนพองบาร์เมียนปีนมาเกจังชุกย่อมจำขย่มตลอดเมาปีออสตราลีวิ่งบานบานออสเตรเลียนี่อากาศสถิตรเจ้าจริงในสกมายบันติงรู้ยังมันเซอร์มินเป็นลูทั้งไงฉบับเต้อ๋อจ้าแดงยมส้มสัสซาในประเทศออสเตรเลียเฮ้ยไปชมจังแต่เมื่อคลังโลกเออจริงคือถ้าลูกมีนกับปงพายในปีกับไรนี่มวยแดงเออจิการตรำตรายขย่มก็จังจริงลูกแต่เมื่อขันน้อยดำไปแต่เมื่อกับปงพายดักตุ่มหนึ่งทมทมระบอกขย่มเตี้ยพ้องน่ะลูกโอ้ยยังไงโอ้ยจ้าลูกจังบ้านในวันไอ้ลูกมาได้ออสเตรเลียลูกมันดังหายท่าตุ่มหนึ่งมีนสอบซาระเปือลูกตรกาติงตุ่มหนึ่งนามมวยខ្ញុំអាចលក់ជូនបានទាំងអស់ឲ្យតែលោកបានចំណេញអូល្អណាស់ខ្ញុំសូមអរគុណលោកដែលផ្តល់លទ្ធភាពឲ្យមកខ្ញុំនេះណាលោកបានដឹងហើយថាកែល្មមល្មមខ្ញុំមិនដែលនាំមកដល់ទីកន្លែងនេះទេតែដោយសារតែលោកជាតកែធំក្រុមហ៊ុនប្រចាំនៅប្រទេសខ្មែរបានជាខ្ញុំជួយលោកមកដល់ទីកន្លែងនេះអូសំរិទ្ធដែលលោកត្រូវការដឹកចេញទៅខ្ញុំដាក់ឯបានតាមកប៉ាល់របស់ខ្ញុំចូលទៅដល់ស្រុកខ្មែរតែម្ដងយីអាកប៉ាល់អាចដឹកចូលដល់ខ្មែរបានអឺបាទនេះតាមខ្ញុំមើលទៅអាកប៉ាល់ធំនេះមិនដឹងជាដឹកឯបានបានប្រមាណរាប់សិបតោនទេមែនទេលោកតែខ្ញុំអាប់ផប់ណាស់ព្រោះតែជិតនេះខ្ញុំគ្មានប្រពន្ធសំណប់ចិត្តនឹងគេទេណាលោកអើកុំតែបបាក់ចិត្តអីយកប្រពន្ធស្រុកខ្ញុំនៅនឹងមួយទៅអេកុំអើគិតពីរឿងប្រពន្ធកូនអីខ្ញុំគិតថាចង់ទៅមើលឃ្លាំងលក់ឡានរបស់លោកនៅកន្លែងណាគេថាម្ដុំនោះមែនទេលោក
ទៅតែមើលអីអូខ្ញុំភ្លីឲ្យឈឹងទៅមកជិះលោកទៅមើលបឋមទៀតក៏បានខ្ញុំសូមណែនាំឲ្យស្គាល់គាត់ជួយជាតកែឡាននៅទីកន្លែងនេះណាលោកអូអូអូអញ្ចឹងអូលោកជំរាបសួរជំរាបសួរលោកជំរាបសួរសុខដែរតើខ្ញុំសូមជិះលោកចូលទៅពិនិត្យមើលខាងនោះទៀតអូបាទជិះសូមជំរាបលោកឲ្យបានដឹងថាហាងលក់ឡានខាងនោះវាជាហាងលក់ឡានប្រទេសអូស្ត្រាលីក្រុមហ៊ុនជាមួយនឹងខ្ញុំរីឯហាងលក់ឡានខាងនេះខាងនោះជាហាងលក់ឡានរបស់ក្រុមហ៊ុនខ្ញុំផ្ទាល់ជាមួយនឹងប្រទេសជប៉ុនលោកត្រូវការមួយណាក៏បានអូសូមជួយមើលលោកមកពេញចិត្តចឹងទៅមកគិតទៅក្រុមហ៊ុនលោកធំធំអស់ចាមែនហ្មងនេះលោកត្រូវការឡានចាស់ឬមួយក៏ឡានថ្មីក៏បានដែរអូយ៉ាហុងណាសេរីកៅអូនេះពណ៌ក្រហមស្អាតណាស់លោកអូឡានគេមកចាំហើយតាជួយអូខេរឿងនេះអញមិនចង់ដឹងមិនចង់ឮព្រោះវាខ្មាស់គេមានលុយដាក់ហ៊ុនតែហាក់ដូចជាគ្មានសិតសោះតើឯងយល់យ៉ាងម៉េចចំពោះរឿងនេះហ៎ខ្ញុំឆ្ងល់តែមិនមុខគុណហេតុអីបានជាវាទៅមើលទំនិញនៅអូស្ត្រាលីតែម្នាក់ឯងសំខាន់គឺវាមានកំណត់ក្បត់នឹងអញក្នុងគោលបំណងផ្ដាច់មុខនៅក្រុមហ៊ុនតែមិនអីទេអញនឹងទុកច្បាប់សិទ្ធិមនុស្សនៅមួយកន្លែងសិនអាឡូលោកសម្បំរតនមនីរតបាទខ្ញុំនឹងឯងសម្បំរតនមនីរតមានការអីដែរខ្ញុំសរិនម៉ានព្រឹកស្អែកនេះខ្ញុំចង់ជួយលោកមកផ្ទះខ្ញុំដើម្បីទូទាត់បញ្ជីតំណែងសាមុនឲ្យអស់តើលោកយល់យ៉ាងម៉េចដែរពីបញ្ហានេះអូខេបានល្អជើងគុយខ្ញុំចង់ឲ្យលោកមកទូទាត់បញ្ជីជាមួយខ្ញុំតើខាតប្រមាណចំណេញប្រមាណអូ no problem ខ្ញុំជាអ្នកកាន់បញ្ជីស្រាប់ខ្ញុំទូទាត់យ៉ាងស្អាតបាតអស់ហើយណែលោកឯងយកអានេះទៅពិនិត្យទៅហើយបើមានកន្លែងណាមិនច្បាស់ចាំឯភាសានេះតទៅទៀតឯទំនិញដែលនៅសេសសល់ពីការបញ្ចេញទៅតាមទីផ្សារចាំយើងកាត់ចែកគ្នាតាមនឹងទៅចូលរឿងលុយកាលោកឯងយកសែកនេះទៅទូទាត់នៅធនាគារទៅខ្ញុំលាសិនហើយបើមានកន្លែងណាមិនច្បាស់
ចាំគិតគ្នាទៀតមើលកងការពារលោកអាបូអាបូអាបូចំជាចោលមួយទៀតមែនហើយនេះក្រោយពីរដ្ឋាភិបាលបើកទូលាយនៅសេដ្ឋកិច្ចសេរីមកខ្ញុំក៏ខំរៀបចំក្រុមហ៊ុននេះឲ្យមានការរីកចម្រើនរហូតដល់ល្បីល្បាញទាំងនេះគឺសុទ្ធតែផុសចេញពីគំនិតដ៏ឆ្លាតវៃនិងទឹកមុខដ៏មានប្រជាប្រិយភាពរបស់ខ្ញុំក្នុងការទំនាក់ទំនងតាមខ្ញុំយល់លោកតកែសរិនម៉ែនអាអន់ចិត្តពីលោកដែលទៅអូស្ត្រាលីមិនឲ្យគាត់ដឹងឲ្យដឹងយ៉ាងម៉េចទៀតបើការងារបន្តិចបន្តួចគេមិនជួយរវល់ផងគេគិតតែពីរឿងរលុយស៊ីផឹកស្រីងីអូនបងហើយខ្ញុំណាខំរស់ស៊ីស្ទើរតែស្លាប់យកអាចមិញចៃគេទៀតហ្នឹងអូដល់អញ្ចឹងមិនដូចជាមិនសមត្រង់ហ្នឹងហើយដែលខ្ញុំបានបង្កើតមុខរបរថ្មីមួយទៀតតនស្រុកគេឆ្លៀតឱកាសបានហើយម្យ៉ាងឯងដឹងហើយថាខ្ញុំនេះគ្មានប្រពន្ធកូនដើម្បីស្នងគេមរតកទាំងនោះទីអូរួចខ្ញុំមានគំនិតមួយគឺចង់រកសុភមង្គលឲ្យឯងទាំងពីរនេះអុយសំថ្ងៃឯងអត់មានដឹងអីខ្ញុំបន្តិចទេឯងអូបាទបាទខ្ញុំដឹងពីសណ្ដានចិត្តរបស់លោកខ្លាំងណាស់ចេះអឺណ៎ចេញណៅណៅអីលោកអានលោកអានកសែតទេអញមិនចង់មើលទេអាព្រោះថាមហាជនភាគច្រើនគេថាមានចាំងវាំងមួយចំនួនណាបើឃ្លីងឃ្លងទៅតាមវាយោបោកបក់ដោយសារកណ្ដាស់ដុល្លារបិទនេះលែងមើលឃើញជីងយុទ្ធធម៌ណាបែជាយកដំកតិជាដឹងរបស់ខ្លួនទៅបណ្ដែតតាមលូទឹកស្អុយទៅរួចអារឿងខ្លះមិនច្បាស់លាស់ក៏ចេះតែចុះដែរគាត់ឯងរស់ទីខាងនឹងគ្នាប្រាំតអ្នកយកព័ត៌មានមួយចំនួនផងថារឿងស្អីក៏ដោយឃើញពិតចាំចុះកុំលំអៀងព្រោះខ្មែរយើងចេះណាស់តែមិនស្រួលគេនាំគ្នាខ្សឹបដាក់មីក្រូឥឡូវណែអញផ្ដាំផងទៅណាតែប្រាប់គ្នារបស់ឯងទៅស្អីបន្តិចក៏ចុះស្អីបន្តិចក៏ចុះឥឡូវឆ្កែងផើមមកចុះមកអើយកុំគិតរឿងនយោបាយអញ្ចឹងនោះព្រោះលោកអត់មានបារម្ភទេអីលោកមើលកន្លែងនេះទៅមើលនេះគេនិយាយពីជំងឺអេតហើយវាមានផលពិបាកអញ្ចឹងអញ្ចឹងអញ្ចឹងចេះគិតទៅវារួមបានដល់4 10ឆ្នាំមកបាត់បង់ជីវិតទៅហើយគិតទៅជំងឺនេះសាហាវណាស់ត្រង់នឹងហើយដែលខ្ញុំចង់មានគំនិតសម្រួលដល់លោកដើម្បីការពារអញ្ចឹងលោកជឿស្រោមកែបានបានតាណែគេមានលុយប៉ុណ្ណេះហើយគេរត់សុទ្ធតែអូនឡើងយីនេះនោះមិនបាញ់មកខោសនាបើចុះបចូលទេតាតាតាលាThank you.
េងភាសាទៅលោកលោកអត់ជួយចាក់ថ្មីហើយណានៅនៅខ្ញុំដល់ម៉ោងសម្រាកហើយអញ្ជើញណានចាដល់ម៉ោងទៅផ្ទះហើយណែនាងចាដល់ម៉ោងហើយលោកតកែនៅក្នុងផ្ទះចាគាត់នៅខាងក្នុងមកអញ្ចឹងជើញចុះចាអរគុណលោកតកាស្ងាត់លោកគាត់សម្រានលោកហើយសិនលោកតកាមិនដែរអញ្ចឹងហ៎កុំមត់គាត់សម្រានគាត់សម្រានលោកណាយកមិនអត់តណាទេហ៎មិនទ្រង់លោកអញ្ចឹងស្រួលស្រួលគាត់ទៅលួយម៉ាសាម្នាក់ឯងដាក់គាត់ទៅហេវបាយណាលោកលោកលោកនាយលោកនាយដល់ម៉ោងហើយហេស្រួលអីវ៉េស្រួលមែនតើហើយនេះហើយគិតធ្វើម៉េចតើឥឡូវនេះវីវ៉យលែងដល់ទៅហើយម៉េចមានខ្សោះចេញចូលហ៎តិចតិចកាន់មិនស្រួលមែនតើហ្នឹងហ៎ច្បាស់ជាខ្ចប់កោឆាប់លើគាត់ចេញមកធ្វើតែសាយគាត់ចាប់បើមិនទេហ៎បាត់ទៅហើមចឹងដែរណាទាញខ្លួនទៅជៀបភ្លាមទាញខ្លួនជៀបខំខែជើងគេថាខ្ចោកោតខំខែជើងណាខំទៅហមអើយខំទាញឲ្យខាងទាញទៅក្រោមហ្នឹងទៅអូម៉ាណេះម៉ាណេះម៉ាណេះទាញទាញអាពីក្រោមរបស់គាត់ចុះក្រោមមកទាញឆាប់ឡើងខ្លួនទាញនោះទាញងមអើយទាញអាពីក្រោមហ្នឹងណាទាញតាណាអាពីក្រោមហ្នឹងណាអើយបើស្រីវិញនឹងទាញតាណាទេអត់ពីវ៉យមិនដែរអត់ដឹងខ្លួនហ្នឹងធ្វើម៉េចទៅណែរ៉ៃឆាប់យកនេះទៅឲ្យគេមិនដឹងឲ្យឆាំតិចណាលក្ខណៈចិត្តទៅទៅទៅឈើចាក់ថ្មីមួយទៀតនោះយកណែជុំសិនយកឲ្យទៅផងហើយចំពោះរឿងនេះត្រូវលក្ខការឲ្យចិត្តណាប្រយ័ត្នបែកការទុកយើងតាមបានទៅហេតុអីបានលោកតកែស្លាប់ចោលខ្ញុំលោកតកែលោកតកែណែលោកតកែឯងនៅទេបាទគាត់អត់នៅទេគាត់ទៅសាំងពូតាំងពីម្សិលមិញថ្ងៃណាគាត់ត្រឡប់មកវិញបាទខ្ញុំមិនដឹងដែរខ្ញុំលាសិនហើយបាទអញ្ជើញណែលោកតកែឯងនៅទេណ៎បាទគាត់អត់នៅទេលោកគាត់ទៅសាំងពូបាត់ហើយទៅសាំងពូបាទគាត់មកទូរស័ព្ទប្រាប់ផងណាលាមកអីច្រើនម្ល៉េះលោកថកែស្លាប់មានអាកម្មណាមិនដែរតាចម្លែកណាពិបាកសន្និដ្ឋានដែរក្នុងបរិយាគ្មានទេមានតែជាតិថ្នាំពិសដោះសាហាវជាប់ឈើចាក់ថ្មិញក្នុងឈើចាក់ថ្មិញរឿងនេះត្រូវលក្ខការជាដើម្បីធ្វើការតាមដានចាប់គិតកោឲ្យបានអូទីមកមកហើយស្រីមុំ
ថ្ងៃនេះលោកថកែគាត់មានការទៅពិនិត្យតំណែងនៅតាមឃ្លាំងទាំងអស់ឯណោះបានរួចគាត់ប្រាប់ថាឲ្យស្រមុំអញសម្រាប់ម៉ែល្ងាចចុះអរគុណខ្ញុំថាមកសុំច្បាប់គាត់ដែរព្រោះខ្ញុំមានការរវល់បន្តិចសុំលាសិនហ្នឹងណាបានតាអឡូបាទបានខ្ញុំនឹងតវិសាមានកិច្ចការដែរឥឡូវលោកជួយខ្ញុំផងបានទេមានអីនោះលោកសម្បំរតនមនីរដ្ឋប្រធានក្រុមហ៊ុនខ្ញុំត្រូវស្លាប់ហ៎លោកស្លាប់ឥឡូវខ្ញុំចង់ឲ្យលោកជួយធ្វើយ៉ាងម៉េចរកឆ្នាំមកចាក់ឲ្យលោកថកែខ្ញុំធ្វើយ៉ាងណាកុំឲ្យស្អុយបានទេលោកអូខេអូខេតែរឿងនឹងត្រូវជួយលះការឲ្យចិត្តផងណាព្រោះវាជារឿងឃាតកម្មណាលោកបានបាទបាទខ្ញុំសង្ឃឹមហើយណាអូនលោកដុកទ័រវិសាលអូចេញលោកម៉ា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 បានអូលោកឯងមានដឹងថាគាត់ស្លាប់ដោយមូលហេតុអីទេបាទលោកដុកទ័រគាត់ស្លាប់ដោយសារមានអំពើឃាតកម្មដាក់ថ្នាំពិសនៅលើឈើចាក់ថ្មិញបាទពេលនេះខ្ញុំចង់ឲ្យលោកជួយរកវិធីធ្វើយ៉ាងម៉េចដើម្បីកុំឲ្យខ្មោចគាត់ស្អុយក្នុងរយៈមួយសប្តាហ៍ងាយស្រួលខ្ញុំរកឃាតករឲ្យឃើញអូអូហើយរឿងលុយកាក់លោកកំព្រួយខ្ញុំជួយបានប៉ុន្តែខ្ញុំសូមឲ្យលោកចេញទៅក្រៅសិនអូខេខ្ញុំរៀបចំចាត់ការអត់យល់ព្រមជើញ please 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 ចម្លែកមែនដុកទ័រនេះគ្រាន់តែឯងមើលផងក៏មិនបានហើយអ្នកចេះគេលាក់តម្រែងអញ្ចឹងហើយតិចនិចរស់ស៊ីអត់ដឹងទេនេះជឿថារឿងនេះគ្មានអ្នកណាក្រៅពីស្រីមុំទេម្យ៉ាងដែរអាចមានអ្នកណាជួនាងដល់ថ្លៃនាងបថុយក៏ថាបានរួចរឿងទី2គឺមានតែថៅកែពណ៌ខ្មៅដែលក្រុមហ៊ុនគាត់បែកបាក់ទៅនោះណាប្រហែលដែរឥឡូវយើងត្រូវយកខ្មោចថកែយើងចេញទៅធ្វើបេសកកម្មដើម្បីវែកមុខឃាតកក្នុងរឿងនេះយល់ព្រមអូយ៉ាងម៉េចហ្នឹងលោកអូខេលោកដុកទ័រលោកត្រូវការប្រាក់ប្រមាណបាទខ្ញុំយកតម្លៃថោកបំផុតគឺ100សហរដ្ឋអាមេរិកនេះលោកខ្ញុំជូនលោកលើ100ទៀតតែលោកជួយលាក់រឿងនេះឲ្យបានចិត្តណាទេទេខ្ញុំមិនអាចទទួលលុយនឹងបានទេក៏ប៉ុន្តែដើម្បីមនុស្សធម៌ខ្ញុំត្រូវតែទទួល Thank you very much បាទគុណអាដុកទ័រមនុស្សធម៌យកលុយចុះបារម្ភមុខហេតុការមិនឃើញរួចបាយការគិតតែម៉េចត្រូវតែដាក់មេផាយម៉ែណាតោះខ្ញុំថ្ងៃនេះមានវាសនាខ្ពស់ណាស់បានលោកតារាមកលេងផ្ទះខ្ញុំមនាងចុះចិត្តតែផ្លែផ្កាពិសាទឹកទៅលោកបានអរគុណច្រើនដល់ពេលវេលាខ្លីមិនអាចឲ្យខ្ញុំនៅនិយាយលេងបានយូរលោកមានរឿងអីហ៎ខ្ញុំអាចប្រាប់និងសួរដល់នាងបាននៅសម្ដីដល់ពិតទឹកមានរឿងអីនឹងលោកខ្ញុំមកនេះមានរឿងពីរទី1គឺខ្ញុំប្រាប់ទី2គឺខ្ញុំសួរហើយសហការគ្នាតែម្ដងតើនៅនាងខឹងរួចប្រកាន់ទេខ្ញុំមិនប្រកាន់ទេប្រាប់មកចុះ
ខ្ញុំឮសូរសិទ្ធពូម៉ាក់ខ្ញុំគេនិយាយថាលោកថៅកែជើងចង់រកគ្រួសារឲ្យខ្ញុំណាល្មមដែរលោកមានអាយុច្រើនហើយគេគាត់ចង់ទៅដឹងនាងមកឲ្យខ្ញុំណាខ្ញុំហ្នឹងបាននាងយល់យ៉ាងម៉េចដែរលះបាំងអីគ្រាន់តែខ្ញុំបានដំណឹងនេះភ្លាមត្រង់ខ្ញុំហាក់បីដូចជាមានបេះដូង4 10 20អញ្ចឹងដើរបុកគ្នាឡើងរុនជួយហាធ្វើឲ្យខ្លួនខ្ញុំអណ្ដែតឡើងខ្ពស់ហួសពីការស្មានតែចំពោះនាងវិញគិតយ៉ាងម៉េចដែររឿងហ្នឹងស្រឡាញ់ទេអ្នកផ្សងព្រេងដូចរូបខ្ញុំនេះពេលនេះខ្ញុំជឿថាឆ្លាញ់មិនរួចទេព្រោះនាងនៅកំមុំតែខ្ញុំមានសង្ឃឹមសំទោសខ្ញុំចូលចិត្តសួរត្រង់ត្រង់ព្រោះខ្លាចខាតពេលវេលាបាននាងមិនព្រមខ្ញុំនេះនឹងទៅប្រាប់លោកតាកែថាខ្លួនខ្ញុំមិនពេញចិត្តនាងទេអីក៏ប្រសពម៉េះលោកគេប្រកែកសោះបែរជាថាខ្លួនមិនចង់ទៅវិញចេះម៉េះអញ្ចឹងខ្ញុំនឹងប្រាប់គាត់ថាមិនមកចូលទៅដឹងទេនាំតែខ្វះគេលោកតារាឯងដឹងហើយថាមនុស្សស្រីគ្រប់រូបគ្មានអ្នកណាមួយមិនចង់បានប្តីរូបស្អាតនិងចរិយាធម៌ត្រឹមត្រូវនោះទេហើយបើពិតជាបំណងរបស់លោកថាកែមែននោះកំថាឡើយលោកតារាឯងសំបីតលោកសិនក៏ខ្ញុំព្រមទទួលយកដែរព្រោះខ្ញុំគោរពគាត់ដូចជាឪពុករបស់ខ្ញុំទៅហើយអូអញ្ចឹងបានសេចក្តីថាមនុស្សព្រមហើយថាព្រមក៏បានតែលទ្ធផលវាអាចមានការប្រែប្រួលទៅតាមកលៈទេសៈអង្គុយសិនមកមកចូលដល់រឿងខ្ញុំសួរវិញម្ដងម៉ាក់នាងអត់នៅទេតែគាត់ថាម៉េចម៉េចទេមិនអីទេក្រោយពីយើងរៀបការហើយខ្ញុំមានគំនិតមួយគំនិតយ៉ាងម៉េចមានតែនាងទេដែលសម្រេចផែនការបានគឺដណ្ដើមយកទ្រព្យសម្បត្តិទាំងអស់ពីលោកថៅកែដណ្ដើមយកទាំងរស់មិនអញ្ចឹងត្រូវហើយគឺធ្វើឲ្យគាត់ងាប់ចាំយកលោកឯងចង់និយាយថាម៉េចហ្នឹងគឺចង់ឲ្យនាងលួចធ្វើឃាតលោកថៅកែតាមវិធីណាដែលអាចធ្វើបានខ្ញុំមិនអាចធ្វើការទេលោកព្រោះគាត់ធ្លាប់មានគុណលើគ្រួសារខ្ញុំច្រើនណាស់លោកឯងចង់ក្បត់ទេខ្ញុំនឹងទៅប្រាប់លោកថៅកែឲ្យដឹងអើឈប់សិនឈប់សិនអូនឈប់សិនអូនឯងប្រញាប់តែច្រឡោតបងឯណាទៅដាច់ចិត្តធ្វើអញ្ចឹងបងសាអូនឯងលេងតាណែកុំតែខ្ញុំលួចស្រឡាញ់លោកឯងតិចតិចផងខ្ញុំទៅប្រាប់លោកថៅកែមែនណាអូនឯងបំភ្លេចចោលទៅលើដល់គាត់បងច្បាស់ជាស្លាប់ហើយរឿងរឿងស្នេហារបស់យើងទាំងពីរបងសុំឲ្យអូនលះឲ្យចិត្តកុំឲ្យសិតគេដឹងខ្លាចគេច្នៃរួចកុំដេកយល់សំផ្ដេះផ្ដាស់បងជឿថាទេវតាប្រកាសជាឲ្យយើងជួបគ្នាមិនខានបងលាហើយណាចា៎និយាយមើលតើគេយល់សោះអូយដល់តងំអញ្ចឹងទៅរត់តែធ្ងន់បើបានមៀតធំជាងនឹងវាទៅល្អណាស់មកណាក៏លបលអីមិនចេះបន្ទប់ក៏ចាក់សាណែបើយើងបាននាំរត់តកែដើរអញ្ចឹងរាល់ថ្ងៃប្រហែលជាបាសាត្រូវហើយអត់ណាស់ដឹងទេអីលោកសម្បោររតនមនីរនតាថ្ងៃនេះបែបដាក់ដល់ហើយរហូតដល់កូនចៅគ្រាមានលុយប៉ុណ្ណឹងដែរមិនស្រឡាញ់គេទៅយូរសោះថ្មងឥឡូវគ្នាទៅចាំទៅជុំនាងព្រមទៅទៅទុកឲ្យគ្នាយកលោកតកែតលាក់ទៅ
ពុទ្ធសិននេះនេះលោកថការក៏មកវិញនេះបាទលោកថការយើងក៏ទន្ទឹមសង់អាថ្មីមួយទៀតអូយពិបាករកចិត្តដោយថការយើងណាស់មិនងាយរកបានទេហើយអាដើមថ្នោតនោះក៏អស់ណាស់អាស្មៅខាងក្រុមមិនទាន់ជំនះទេប្រហែលជាស្អែកបានគេជំនះស្មៅខាងក្រុមនោះមិនទាន់ជំនះទេនាងនៅទេលោកថការក៏មកវិញហើយនេះបាទមិនខ្ញុំដើរតាមផ្លូវស្រាប់ទៅជួបលោកថការគាត់មកពីសង្កពួរហើយគាត់ហៅតារាឡើងឡានទៅជាមួយគាត់បាត់ទៅហើយហើយខ្ញុំណែមកជួបស្រីមុំត្មងអប្រហែលជាលោកថាកែទៅកំពុងផែមើលអីវ៉ាន់ឡើងមកហើយមើលទៅនោះមកហុយមកពីមុនគាត់មិនអញ្ចឹងសោះទៅណាម្ដងម្ដងប្រាប់ខ្ញុំជានិចគួរឲ្យចម្លែកមែនលោកប្រាប់ខ្ញុំមកគាត់រវល់មានស្រីទេអត់ទេខ្ញុំធានាហ្មងគាត់អត់ចូលចិត្តស្រីស្រីទេប្រពន្ធគាត់400មកហើយដែលធ្វើឲ្យគាត់នឹងឈឺចាប់ណាស់ណាយកស្រួលកុំឲ្យចាំយូរអីណានាងទៅផ្ទះមុនទៅណានាងមិនកើតទេលោកគាត់មកបានពីណាបំរើគាត់វាមិនសមទេណាអេមិនអីទេខ្ញុំធានាត្មងការងារនឹងនោះអញ្ចឹងទៅចោះអញ្ចឹងលោកមើលផងណាខ្ញុំលីហើយបាទ 100% ព្រោះយកតកាយទៅណារួយនាងទៅបានហើយណាអូខេហើយគ្នាឲ្យតែមានធននឹងម្ដងទៀតប្រកាសជាស្លាប់ហើយមាញ់មិញណាគ្នាខំទៅជួយបន្លំនាងទាំងងំបានតោះរួយយើងធ្វើការតាមដានមើលទឹកចិត្តរបស់នាងវាគ្មានអីផ្លាច់សោះទេនេះហើយគ្នាជឿថាគិតតកប្រហែលជាមិននាងទេប៉ណ្ណឹងមិនទាន់ដឹងដែររួយចុះណាឯងយកតកាយទុកណានឹងក្រោមហ៎ងាប់ហើយទុកក្រោមនោះអេអញបាញ់ទឹកដាក់ឡើងនេះអេអាយធ្វើហ្នឹងហ៎ហាចាប់ក្រោមលោកនាងណែចុះសិនឈប់ឈប់សិនអត់ឈប់អូខេមកចាប់បានចាប់ចាប់ចាប់ហើយឈប់ហើយចាំវាចុះសិនឈប់ហ្នឹងមកមកលោកតាអើយដាក់ដាក់អូយអើយលឺសួយវិញលឺសួយណាគេបាញ់លេងទេតើមើលផោមគាត់ឯងផោមអញអត់ដឹងទេគាត់ឯងនឹងផោមណាកុំលះថាអញអត់អត់ហើយឯងផោមគ្នាតែប៉ុណ្្នឹងឯងមិនទៅថាអត់ឯងផោមណាផោមមានលោកថៅកែផោមលោកថៅកែស្លាប់បានហើយផោមមិនកើតក៏ព្រឹងមែនតើហ៎យោយឈប់ទៅណាឈប់ទៅអានឹងអានឹងទៅតកែឆ្មក់លេងទៀតណាចង្រៃយោអាក្មេងនេះមិនចេះខ្លាចខ្មោចសោះត្មងវៃមកមកតកែយើងគ្នាជឿថាព្រឹកនេះប្រកាសជិះមានតកែធំធំមកជួបទៀតហ្នឹង
ตรียมทะเลคณะดอสไลอาหายเตอร์ยังนี่หอมหวนได้นะลูกเจิงเมียนไก่โอ้จองประบัวตะกายระบอกไอ้เนี่ยตะเล่นบางเกาะมาดองน่ะย่อมตะรอนเลยเตี้ยแต้มจุ่มเต้ประมาณไทยนี้ตะกายระบอกเชื่อมอารมณ์ใส่หล่อซะทักมุกมันได้ยินได้เต้ก้อนหักใบโดยจะเมียนวิบัติการเงียบไว้มวยตายสายนี้ลูกตะกายระบอกย่อมประกุลสุดอ่อยย่อมเติมตำเนาตำนองตำนิ่งនៅឯបាងកកដែរជាមួយដៃគូរបស់ខ្ញុំនេះហើយចុះលោកតៃទេអូខេអាពីរអ្នកនេះព្រោះអញតើបានលាសិនហើយណាបាទបានគេនិយាយថាលោកតកែចង់រកគ្រួសារឲ្យខ្ញុំគឺគាត់ចង់ទៅដឹងនាងមកឲ្យខ្ញុំនឹងណាជិះកាប់រេមួយក៏គេកុហកខ្ញុំទេឯងមិនត្រូវជឿប្រុសប្រុសពីរឿងស្នេហាបើខ្វះការពិចារណាអញ្ចឹងទេតើតារាអើម៉េចមកមីកាយណ៎ណែអាយមើលមើលអូចេះរនៅឃើញបើថែមក្រែមទៀតបានល្អអូឃើញណែបបោមាត់ដូចស្រីកំមុំអញ្ចឹងថាកែចាស់ហើយមកកាន់តាភ្លីហេតុតែអ្នកមានបនស្លាប់បាត់ទៅហើយនៅតែមានអ្នកមកយាយឲ្យទៀតចេះតែឆ្ងល់ទៅកើតក្រណឈ្មោះក៏មិនមនុស្សធម្មតាដែរលោកលោកសម្បំរតនាមនីរតអ្ហ៎ណាមកយកលោកតែតម្លាក់ទៅភ្លីយើងត្រូវតែលេងល្បិចថ្មីមួយឯងទទួលគេមិនចឹងគ្នាទៅទទួលណាអូលោកតកែទេអញ្ជើញអញ្ជើញខ្ញុំជើញគេអញ្ជើញជើញគេមកអញ្ជើញអញ្ជើញខ្ញុំយកហានិកិនមកជួយលោកណាយកមកណាក៏មានអាមតរអានោះឆ្ងាញ់ទៅណែហើយនេះកែណែឆ្ងាញ់ណោក៏អាមួយនេះឲ្យតកែឯងជួយមួយអញមើលឲ្យកែឯងណោណាទៅហានិកែនឹងឆ្ងាញ់លេខមួយលើពិភពលោកណាលោកអញតូចចាណាតូចកែឯងមានយីអញមកម៉ាត់សោះហ្មងមើងងាយអញឥឡូវចេះចាណាអាសុំលោកតកែចូលជាមួយខ្ញុំម្ដងសុំចេញអឺ
Ôi tụi cái ổn lâu nè. Mùi tiền à. Mùi tiền lươi gà ổn lươi ổn lươi ổn lươi ổn. Hả? Chẳng anh men. Ủa chá men. Anh men tiền. Em sẽ lệch. Anh ông môi anh tôi tiền à. Anh đi, bà cô rúa nhàn chào mày. Anh đi, chơi. Đám bây kết tử vô tạc ai rồi bọc nhóm. Nhóm xong chung lốt mà đọt tiệt. Ôi bà này anh chụp vơi vơi chụp vơi. Chụp à? Mà này anh sẽ văng tăng bị nơi mà anh lấy à. Em mà đọt tiệt à? Ở đây lìa ai nè. Bố má lìa ai. Chơi. Phần chơi là cái chơi. Lìa. Bán á, chơi mất. Ôi. Ôi. Thọp à. Hả? Nó là tật chỗ ai nè. Mà chơi nôm. Anh mình ai sợi bàn thi. Nếu bây giờ đại phèn cá mình toàn bàn xâm rạch. Bây mà sợi mình, anh bàn chỗ đó cả là anh viê. Sợ phép cá, cứ nơi đã đại tiếng ố. Rung cha mơ bằng tay sân tên lộn. Đàm bây kết tử vua. Nâng ca chảnh chất. Anh mình khách nâng chậm này lùi thế. Tớ tui bằng chìa. Thế nìa mà rơi phía rơi. Cứ nhầm nìa sân ơi. Nè, ta anh đi chỉ đường sầm ngát đó. Sất à, đây sẽ đâm lúc tất cả mà anh mò đàn ta. Nè. Đừng à, tôi thò mà đá cái bàn. Tôi xin lấy lúc tất cả. Lúc tất cả, chơi anh lúc tất cả. Chơi anh. Mình toàn ngọt tí. Lúc chơi mau ta mà để anh thế à. Ba bàn. Chơi lúc. Tại cái đó ba lúc anh sẽ vâng ai. Riêng đôi tuân nằm mòn. Ba. Còn sợ văng tay ai. Nên lương chơi mà rung tóc cho mỗi khiếm. Ờ chơi. Khiếm kết tự vậy nhá. Hàng nít miên phật còn nhằm xót tầm mòn. Ồ ba bàn. Nó xảy mong ạ. Xảy mong mến. Nè, anh vô lô tất cả tài lẹ tục sân ta. Nè. Mong. Mong ôn. Ôm nói vô à. Lô tê. Hạt cây la, bắt đầu chỉ hạt bóng chứ. Mong à, bà. Ôn là ngày thà. Bóng bên tôi này tí chỉ nè. Nè. Cái cả. Cả phê lục tất cả nè. Chẳng hãy cho ta bóng từ hạt bàn khá hơi từ bàn. Rồi ông đôi chỉ miên rừng ở vầy phái mình tí. Ta bóng là bóng đang phong bàn tí. Rừng đã phái. Cứ rừng lục thật cây. Cót tay nạ bắt bàn chìa mình khơi. Tâm lo bật bọc cót. Tôi chỉ tới bao nà cả đây. Cứ tay tập rạp ở khi nhóm đâm chỉ nịch đây.
ងការពាររបស់គាត់ក៏ត្រូវតែតាមគាត់អញ្ចឹងដែររឿងនេះខ្ញុំអាចសន្និដ្ឋានបានពីរចំណុចទី1លោកថាកែច្បាស់ជាមានស្រីហើយទី2លោកថាកែច្បាស់ជាត្រូវគេធ្វើឃាតរឿងនេះខ្ញុំមានការសង្ស័យលើលោកឯងទី2ណាអញយូរយូរចង់លេខគ្នាឯងតានេះសម្បំមនីរតនៈហើយចង់ថាដៃអូនឯងយល់ខុសហើយគឺពួកបងទេដែលសង្ស័យលើរូបអូននោះអញ្ចឹងបានសេចក្តីថាលោកថាកែគាត់ស្លាប់ឯងមិនបានជាលោកមិនឆ្លើយមកលោកមិនឆ្លើយទេខ្ញុំដឹងបាត់ទៅហើយបងចេះតែសង្ស័យខ្លាចគាត់ទៅលេងសាំងកពួរក៏មិនដឹងទេគាត់ដើរទៅណាមកណាគឺមានមាយាទណាស់មិនដើរគ្មានដំណឹងអញ្ចឹងទេរឿងនេះខ្ញុំត្រូវតែប្តឹងក្រុមប៉ូលីសអាចចាប់ខ្លួនលោកឯងទាំងពីរហ្នឹងឈប់សិនណានកំអាញីស្នាប់គ្នាសិនតើមើលជនណានមានបានសម្លាប់គាត់ទេឈួតលោកឯងទាំងពីរហ្នឹងហើយជាឃាតករសម្លាប់លោកតកែហ្នឹងអេរឿងនេះខ្ញុំអត់ដឹងអីទេណាអត់កើតទេឆាប់តាមនាងភ្លាមមកបាយការលើហើយអូខេតែយើងគួរតែឲ្យនាងដឹងរឿងហ្នឹងរួចជួយដោះស្រាយគ្នាណាតោះតោះអញ្ចឹងណានឈប់សិនណានឈប់សិនឈប់សិនមើលឈប់ឈប់សិនឈប់សិនណាអ្នកឯងទាំងពីរត្រូវឆ្លើយការប៉ັດឲ្យខ្ញុំដឹងភ្លាមមកបើមិនអញ្ចឹងទេអ្នកទាំងពីរនឹងត្រូវដេកក្នុងគុកហើយឥឡូវប្រញាប់ឆ្លើយភ្លាមមកកាចមែនឥឡូវខ្ញុំប្រាប់ការប៉ັດទៅចុះក្រោយពីបានជុំអ្នកនាងហើយខ្ញុំក៏បានចូលទៅទទួលគាត់ចេញពីបន្ទប់ធ្វើការងារស្រាប់តែគាត់អង្គុយនៅលើសាឡុងរបៀបអ្នកដេកលក់តាមពិនគាត់ស្លាប់រួចទៅហើយទីទាំងពីរអ្នកស្មានតែគាត់ខ្យល់កក៏នាំគ្នាចាប់ខ្យល់ឲ្យគាត់ក្រោយមកទើបដឹងថាគាត់ស្លាប់ពេលនោះខ្ញុំទាំងពីរអ្នកក៏បានទៅអញ្ជើញដុកទ័រវិសាលឲ្យមកចាក់ថ្នាំការពារកំឲ្យវាស្អុយងាយស្រួលក្នុងការតាមដានដើម្បីរកមុខឃាតករព្រោះគាត់ស្លាប់ដោយសារថ្នាំពុះដ៏សាហាវដែលជាប់នឹងឈើចាក់ថ្មិញដែលគាត់ឌីនរឿងនេះខ្ញុំលាក់នឹងអ្នកនាងយូរហើយព្រោះចង់តាមដានរកឃាតករពិសេសគឺចង់តាមដានអ្នកនាងខ្ញុំប្រាប់ខ្ញុំមកឡើយមកណាស់ណាគេជួយនាងឲ្យមកសម្លាប់លោកតកាឆ្លើយភ្លាមមកបើមិនឆ្លើយទេខ្ញុំនឹងសម្លាប់នឹងឯងចោលភ្លាមលែងឲ្យខ្ញុំទៅទៅបោះពលិញជាមួយនឹងខ្ញុំមិនឡើយហើយក៏មិនទៅដែរលោកឯងចាប់ខ្ញុំនេះច្រឡំហើយតែចាប់ច្រឡំប្រសាជាងលែងច្រឡំតែណាស់ហើយតារាខ្ញុំមើលទៅរូបនាងគឺនាងមិនមែនជាឃាតករតែរឿងនេះនាងត្រូវលះឲ្យចិត្តរួចធ្វើការតាមដានជាមួយខ្ញុំបើយល់ព្រមអញញឹមមួយមកឥឡូវខ្ញុំអនុញ្ញាតឲ្យនាងទៅជួបលោកថៅកែសម្បើមរតនមនីរតជាមួយខ្ញុំតាណូលោកថៅកែឃើញទេយាយនៅមានអាណាមកបលែងលេងជាមួយលោកថាកែទៀតបលាអស់លេងទៅហើយThank you.
đà ra là nghe ngay sau anh chẳng mà nó chênh châu tràn ná cái đá lấy nè miên là nát đang thả thả cài dưỡng sạp tê nè thật à mơ tay bên nó rút thế nè đôi đôi nè đôi mà nè thả phần này là nát có than nó rút ai mà nữa nơi luôn ta hãy giờ lời anh rồi hơi hãy ấy bàn chè sao mà rót nặng mình đi rót bị nơi ruột tê luôn bà khiom này dễ tử lỗ bà con chứ mình chưa khiom tê bây giờ mấy khiom ban sầm lam việt bị bị đòn hai đại tòa đại bậc khiom là lỗ có họ hãy bọc bà anh à vây ở vây tầng ó anh miên tục chết là ná cai vì hai nụ tê tại tì bệnh chọc nữa vì nơi ruột đó đây khiếm đôi chị chung ở anh nó nhìn ngọp hời hát ấy có viên ru làng bính chân bên ta viên ạ thì tiếp thư thư ơi phát bị mục mọt anh thư bà thưa ca đi mình ban có mà chụp mục anh bà thư có mọi anh và bà chất chua kê mà nẹ tới xâm lạp anh tiếp mày đây khăn nè chắp cái lý lô thật cài dân cho mọc nơi thằng cái sự việc cao xua hay anh tới nè anh sao? Tất cả anh chưa lại mà sắm lại tất cả anh à? Hả? Thà cái sờ đơn mến, chỉ khe tất cả. Bà con nè. Ở cha mến, con tự riêng con hôn sao? Đào thân mạng nâng. Ai lớn, bóng ai sức, dô biết tập nạng nghiệp bởi lì. Xa ca chứ mấy ôn tạo rồi thì chạp luôn tất cả việc tiếp. Con ông bắt khúc khất thuộc hiện mà nụ. Ôn xong xa xa cầm nịch thầm mây, bao chí lê vây đã bọc bóng. Đã chết tục màu, đang bay chạp khi ta có tốt tại bàn. Bà giốt tờ bồ chía, riêng ní bị trong bắt ta hai. Tại bóng, sống mấy cá xa xa rồi bỏ ốn. Nơi ta miên nấy trong phố dương tàng phi nẹ đợt đá. Sao ai ní, ta chú bóng nở một cồng hôn à. Chạp bóng. À, ta á. Cô mà ai xích kì đang bị xa hai dương tàng phi nẹ đó. Bóng tay xin à. Chà. Nè, đà ra dưỡng cô ta riêng trong sạch xe xâm bất mùi chấp mắt là mấy nhà tới ta đã bỏ dưỡng nơi sống à? Trời á, rút nhà lưới tới phòng cũng ở kỳ thai dưỡng tự tui ban chơi chùm nè hơi lịch sống cầm nạt nâng nạ miên quân à dưỡng bóng tỏ
ำลังกระเทยระยะเฟตามาสัปดาซกลายเป็นโลกทักกายตัวมรณะเพียเตกรมหุนนิอาสกรรมเตียงอ้อสงัดอ้อยช่างสมใบแต่ใส่มมก็แรงจ้องมากหลายกรมหุนนี้ได้แน่ดาราตามคณีจำนำขนมใส่เรื่องนิมวยนิมวยตัวจัดละอกลายเปรียบบ้านตัวเจี๊ยจำเนี้ยเกิดแต่งแต่บ้านตัวในจีเลียพี่เอาไว้มวยเจี๊ยเหมือนข้ามอ๋อวิออกจานาตาให้สำหรับยึงก็เป็นเมียนระโหดดอกตะพียางท่อมท่อมอ่ะตีมวยใส่ม่อมอ่ะใส่ม่อมตีปีกรมหุ่นมวยจังมูลได้ยึงไตรดอกไตรเน่สำลันอ่ะรู้จ่อเรื่องตีมวยอ่ะไตรดอกไตรอย่างไรเรื่องนี้ตบะได้เนี่ยเมื่อแต่จัดไอ้มันเข้าปิดจัดเนี่ยตีก็ลุยสลายใส่ม่อมโดยจัดเนี่ยตั้งตีมุนเปมมันเลยจะมวยลูกตะกายมาแล้วน่ะแล้วคณีจ้องไอ้เธอเฉียมเมบ้าไปดังใส่มอมาคณีพ้องบ้านไหนสำลันไอ้นะถ้ามันทอนโยจัดคณีในใจปันดังหายสนับบ้านทีเอาแต่ตั้งดังใส่มอมบ้านไม่จำตะยอนตาหุยไอ้ฮะดังทักคณีจ้องมาใส่มอมเธอปนนายที่เฮ้ยจ้องไหนเมื่อไปเจอสุดตะการคณีมันลูกฟ้องไงน่ะนายคณีช่วยไอ้ติดจ้องโปรยยืงสัตย์เจเนี่ยฟ้องปริ้งโดยคณีปีแซนน่ะยืงเตอร์ตะริบจอมสตากรมหุ่นยืงลายมาวิ่งน่ะหายอ่ะเอ้ยลูกอ๋อมาหายอ่ะมีเรื่องไอ้ใจคณีมันบ้าจริงอ่ะเต้อ่ะเต้นี่กรอนตะเจเรื่องตู้มวยสำหรับเชื่อมตั้งปีเนี่ยปนเนาะคณีมานี่จังนี่ยังจะมวยโลกเต็มปีท่าโลกถักกายเย้ฮอตเงินประปนปนบอมปอนเองนะมาเตรียมเตียยอกรำคนในเตียตีคือเงินแต่ยังใบเนี่ยจีจมัดระบักก่อนจีเนี่ยบักไรตามกันเลยระบักยมยืงเตยจำได้คเนี้ยก่อสร้างกรมหุ่นนี้อ่อยเงินดับนาคาโดยการโลกสำบามรัตนะมณีรอดการการจังแน่แน่แน่แต่คอมพลีทนะประจำนั่งปีดับเพียรอยเติมมาเพียรอยอ่ะเราแต่ช่วยกิดกู้ก็สร้างประติคิดยืนพองมาเนี่ยคลายมาเมื่อยลพร้อมยลพร้อมขยมสมัครให้ตุ้ยใส่มุมตุกจิมมนพองนะโลกไม่เรื่องไอ้บาขยมสู้จิตใส่มุมไอ้มนจักตุ้มกรมประการไหนนะขยมมันประกันตีเป็นนี่ขยมจ้องไอ้หน้าตึงปีจับไล่ขี้ก็สร้างอันนาเอ๊ะไม่ๆจับไล่มวยจับไล่มวยជាមួយនឹងគូសងសាចិនដាថ្មនឹងខ្ញុំចាប់ពីពេលនេះតទៅក្រុមហ៊ុនរបស់លោកសម្បើមរតនមនីរតនមូលត្រូវបានលោកថៃប្រសិទ្ធជាអ្នកទទួលស្នងរបស់ទាំងអស់ជាមួយនឹងគូភរិយាថ្មីគឺលោកសំដារានិងស្រីមុំបំលោះមួយជីវិនមានកាយវិការដែលអស់លោកលោកស្រីនៅនាងកញ្ញាកំពុងតែរងចាំមកជាមួយកម្រងវាចាស់កវីសៃសំអាងភាគទី7មរណៈមេដាមរណៈមេដា